Oknha Hai LyHeang. Bởi dương mình thư, dương còn mình đăng thạc luôn anh ách từ đó tì nạ đây. Phép chúc chơi cứ chìa với để mình được group khả sở tại bệnh sản trong bàn. Vẫn tay ca đau từ đó cô đã ở đây luôn dô thạc chìa phép chúc chơi nụ. Cứ chìa riêng môi mình sâu chìa nghe sử dụng bọn mà nụ tì. Đối chân này hỏi, tự miên biện mùi khả lý kê tên để lực lãng thả. Nếu bị kêu đàn chương bộ cua chục chì. Tại anh chúc nơi ca bà ra chê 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 răng rộp mình ọ. Lúc ốc nhà đại ban sang kê chmua rộp bọc Campuchia. Nâng bom nôm nơi bà lật tập hò gì hào rộp bọc Campuchia chê chê răng tư căn bị phục lúc. Lúc ốc nhà hay lì yên. Bán lực lãng thả. Mình thả chục chì nơi chân ngay bọn nà rưu lùm bạc bọn nà. Bởi dương mình hiên chênh thơ nụ. Dương có một ai đang thả khuôn ai ai nhận tự đo tì nà nội đài. Biết mùi khá liên đi hỏi bà bàn thua ai lộ ốc nhà. Rồi thiên ai kẹt nà dụ cồm hôn khôn phì rèl. Nâng chìa mẹ chà giả hạ kìa phá lứt. Áo sật bê bê âm rụp ní hiếp bàn bằng cao cồm hôn tiền phì ní hiếp bàn vọc đò sập thang ngày. Tiếng mình đã thu lập kích thả. Nâng ai thua bàn đôi sập thang ngày nụ lời. Lúc ốc nhà bàn thèm thả. Rồi khốt một đoàn bên này, cầm hôn tiền phí rồi bỏ lộ nhà cư miên tâm tuần mùi rồi phía rồi. Chỉ cao vì đại dục đòi chuẩn chịt khả mái, hai thôn thiên một ốc tiền ốc sắp tới chi chuẩn chịt khả mái. Đại này cứ chi mô tả nạp hiệp mùi xâm rạp chịt dường. Tiếng ca nghe đại lục nâng cầm ca nghe rồi bỏ lộ thư cần lòng mộng. Trời bàn kê chát tục tha đôi chi ốc rưu xây bình chạc trong cọ đòi kia đây. Nếu bê là trời bàn kê xu tha ta ở với chi rụp bùng bún để thua ở lục chục chơi một đoàn bên này. ប្រធានអគ្គនាយកក្រុមហ៊ុនConferial ដែលទើបតែទទួលបានពានរង្វាន់មាសលេខ1នៅអាស៊ានពីផលិតផលស្ករត្នោតសេរីរៀងរបស់ខ្លួនបានលើកឡើងថាសំណួរនេះដូចជាពិបាកឆ្លើយបន្តិចសម្រាប់រូបរូបផ្ទាល់ព្រោះការចាប់ផ្ដើមដំបូងឡើយនៃអាជីវកម្មរបស់លោកគឺមិនបានគិតពីយុទ្ធសាស្ត្រជ្រៅជ្រះឬពង្រីកខ្លួនឲ្យធំដូចសពថ្ងៃនោះទេ ប៉ុន្តែអ្វីដែលលោកមានជាមូលដ្ឋានសំខាន់បំផុតគឺស្មារតីស្រឡាញ់ជាតិស្រឡាញ់ផលិតផលដែលជារបស់ជាតិខ្លួននិងចង់ជួយឲ្យផលិតផលទាំងនោះឲ្យមានទីផ្សារនិងមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិអ្វីដែលជាពិសេសជាងនេះទៅទៀតគឺស្មារតីតស៊ូអត់ធ្មត់មិនបោះបង់នៅគោលដៅរបស់ខ្លួនចោល លោកកញ្ញាហៃលីអៀងបានបន្ថែមទៀតថាតាមបទពិសោធន៍ដែលលោកបានហែលឆ្លងតាមរយៈការអភិវឌ្ឍក្រុមហ៊ុនតាំងពីបាតដៃទៅទេឲ្យបានធំធាត់មកដល់ពេលនេះគឺបានកើតឡើងដោយសារតែមានការចូលរួមយ៉ាងស្រស័ក្តិស្រស្រាំពីបុគ្គលិកគ្រប់ជាន់ថ្នាក់លោកកញ្ញាគូសបញ្ជាក់ទៀតថាតរាបណាបុគ្គលិកទាំងអស់រួមគ្នាទាំងថ្នាក់ដឹកនាំមានទស្សនវិស័យនិងចក្ខុវិស័យរួមគ្នា មានគោលការណ៍សិលធម៌ល្អមានវប្បធម៌នៅក្នុងការចែករំលែកទៅកាន់គ្នាជឿជាក់លើសមត្ថភាពរវាងគ្នានិងគ្នាមានភាពស្មោះត្រង់ជាមូលដ្ឋានរួមទាំងចិត្តអំណត់អត់ធន់នោះអ្វីៗក៏យើងអាចឈានទៅសម្រេចបានដែរពិសេសជាងនេះគឺមានការច្នៃប្រឌិតខ្ពស់នៅក្នុងការគិតនិងការអនុវត្តការងារជាមួយគ្នានេះដែរការវិនិយោគលើធនធានមនុស្សនិងបច្ចេកទេស ក៏ជាតម្រូវការចាំបាច់ផងដែរដើម្បីជំរុញឲ្យមានការបោះឈ្មោះទៅមុខទៅរកជោគជ័យរបស់អាជីវកម្មកាន់តែលឿនរហ័សនិងមានប្រសិទ្ធភាពខ្ពស់ទោះបីជាការចាប់ផ្ដើមអាជីវកម្មដំបូងក្រោយពីប្រទេសទើបតែងើបចេញពីសង្គ្រាមអ្វីៗក៏ត្រូវចាប់ផ្ដើមពីសូន្យក៏ដោយប៉ុន្តែលោកអង្គញ៉ាហៃលីអៀងតែងតែមានសុទ្ធិនិយមខ្ពស់ចំពោះទីផ្សារនិងអ្វីដែលខ្លួនកំពុងតែធ្វើជានិច្ច ព្រោះលោកជុលថារាល់អ្វីដែលយើងធ្វើថ្ងៃនេះច្បាស់វានឹងហុចផលផ្លែផ្កានៅថ្ងៃណាមួយទោះបីជាតិចវិចារណ៍ក្តីប៉ុន្តែបើយើងមិនធ្វើអង្គុយចាំមើលគេធ្វើឬមានភាពទុតិធិនិយមជ្រុលនោះយើងនឹងមិនអាចមានអ្វីចម្រើនទេនៅថ្ងៃខាងមុខលោកបានលើកឡើងយ៉ាងដូចនេះថាខ្ញុំយល់ថាកំណប់មានចរន្តណាស់នៅកម្ពុជាពិសេសនៅតាមទីជនបទតែម្ដង គ្រាន់តែយើងមិនបាននាំគ្នាចាប់អារម្មណ៍មើលនិងខិតខំច្នៃវាឲ្យខ្លាយជារបស់មានតម្លៃប៉ុណ្ណោះកំណប់ដែលលោកអញ្ញាហៃលីអៀងបានលើកឡើងនេះគឺសំដៅទៅលើផលិតផលធម្មជាតិដែលជារបស់ខ្មែរដូចជាស្ករដែលមាន
ក្រុមហ៊ុនរបស់លោកកំពុងធ្វើនិងមរិចកំពតដែលពិភពលោកមានការទទួលស្គាល់ជាដើមនិងមានផលិតផលជាច្រើនផ្សេងទៀតដែលមិនទាន់មានអ្នកកែច្នៃឲ្យខ្លាយទៅជាកំណប់ដ៏មានតម្លៃនៅឡើយទោះយ៉ាងលោកអុកញ៉ាបានគូសបញ្ជាក់ថាស្គាល់ថ្នោតដែលក្រុមហ៊ុនរបស់លោកអុកញ៉ាបានកែច្នៃនាំទៅក្រៅប្រទេសមានចំនួន 50 ไต้หวันកូរ៉េបារាំងនិងអាល្លឺម៉ង់ជាដើមហើយទោះបីជាវាមានចំនួនតិចតួចក្តីបើធៀបនឹងផលិតផលនាំចេញផ្សេងទៀតរបស់កម្ពុជាប៉ុន្តែវាជាមោទនភាពរបស់យើងដែលជាជនជាតិខ្មែរសូមបញ្ជាក់ថាគិតមកទល់ពេលនេះក្រៅពីសហគ្រាសផលិតឱសថ PPM ក្រុមហ៊ុនខនហ្វីរៀលរបស់លោកអុកញ៉ាហៃលីអៀងក៏មានផលិត ផលិតផលជាច្រើនទៀតដូចជាស្ករត្នោតសរីរាង្គតែអាមេរិកកំពតជាច្រើនប្រភេទនិងស្រាដែលផលិតពីគ្រឿងធម្មជាតិជាដើម។